ហើយបងហើយតាមុននឹងលូងឯងចុះយកកាន់ហើយបងហើយតាលេងទៅកុំលេងចាំមកសោះមកកុំលេងយកទ្រូងហ្នឹងបានលោរបស់អូនអើយអូអញអញទៅបងអញចាំហុំបីបងបងបងនេះអើហុំបីបងបងរយបងហើយនឹងរួយអេបលៀងជួយជួយបលែងញោបលែងញោទីងធំទៅចូលទៅហុំអានោះចូលទៅឡាប់ផតទៅនោះយាលៀងញ៉ាំហើយចង់លៀងមិនរមមិននឹងមានអីទេមកជើងឲ្យវានៅលើវិញអាប់ជើងរបស់ខ្ញុំណាស់ណែយកអញទៀតទៅនោះវិញទៅនោះត្រីណាព្រោះថៃចូលបាទឡើងដល់លើហ្នឹងនៅលើហ្នឹងនៅលើណៃហ្នឹងហួយយកកណាត់ទៅចងកណាត់ទៅចូលអូខេទីលោកទីឆានធំកណាត់ផងចុយមកពីចំកន្លះនេះរងលឿនអត់ថតទៅបាច់ទៅចុះអត់អត់ហ្នឹងគេពកកត្រាំងទៅអូតោះគោបីយកអាហ្នឹងឯងមិនរងទេអូអូយហេអត់ផមទេអត់អើយបងអើយទៅវិញចោលអស់ហើយអើយបងចុះអើយអូបងអើយរួចទេបងនោះលរួចទេអូថតទេដាថតណាថតណាដាអើយទៅថតចុះមកតាឲ្យខ្ញុំអត់ឲ្យបងទៀតទេណាតាតែឲ្យបងទៅមុននឹងលូងឯងចុះយកកាន់ហើយលេងបងទៅតែកុំលេងចាំមកសោះមកកុំលេងជ្រូកយកមិនបានជួយមកមកក្រាញ់ទៅមកសិនវិញចាំមើលវិញចាំមើលកលាពីកលាហមហមម៉ែអើយ100គីឡូមកឆ្នាញ់ចាយហើយនេះបានគ្រប់ទៅអូទៅកងឡើងកពស់ណានៃក៏រុកដៃតែធំធំមាននេះទូទៀតយ៉ាងយ៉ាងឆ្លាតធំដៃនេះចាក់ទីលើនេះនឹងក្រៅនេះបងក្រៅនេះធំដៃខ្ញុំមិនធំទេទៅជួយមិនគោកកពស់ទេក្រៅខ្លួនចាក់មកតើមុនទេគុកយកមុនតែគឺបីស្រាញ់ចែកគ្នាដែរជឿចៃឲ្យបានពេញកេតោតែដឹកតើខ្ញុំចែកនោះត្រីអត់ចូលមកដែរទេពេញកេតោតែដឹកតើតូចញាក់ដែរមែនដល់ផងគាត់ធ្លាក់ទៅញាក់លឹងជិលមកអត់ទេខ្ញុំយកមុនទៅខ្ញុំទៅបាយតាំងមកមិនបានមុននោះគេមកទៀតឲ្យគេឲ្យបងខ្ញុំទៅនឹងទៅគេបានបងមកលេខគាត់ឲ្យអូដៃហ្នឹងអូយទៅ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 ទ